ប្រសិនបើអ្នកយឺតពេកអ្នកនឹងមិនអាចរកមិត្តស្រីក្នុងជីវិតរបស់អ្នកបានទេក្មេងស្រីនោះទើបតែចុចទូរស័ព្ទដបទឹកដោះគោក្តៅមួយត្រូវបានសង្កត់ភ្លាមទៅលើមុខរបស់គាត់វាបានបង្ហាញថាជាបងប្រុសច្បងដែលខ្ញុំលួចស្រឡាញ់អស់រយៈពេលជាច្រើនឆ្នាំក្មេងស្រីនោះមិនអាចទប់ញញឹមបានបន្តិចទេប៉ុន្តែពេលនាងងើយក្បាលឡើងនាងក៏បង្ហាញទឹកមុខក្រអឺតក្រទុំបុរសដែលប្រងើយកន្តើយនោះមិនបានដឹងពីចេតនាលាក់កំបាំងរបស់ខ្លួនឡើយបន្ទាប់មកអ្នកទាំងពីរបានទៅហាងលក់អាហារពេលព្រឹកមួយក្បែរនោះដើម្បីផ្គប់ចិត្តកុមារដែលប្រញាប់ធ្វើកិច្ចការផ្ទះឲ្យរួចដួនជីស៊ូបានទិញនំ Cakesbury មួយឲ្យគាត់ជាពិសេសប៉ុន្តែពេលប្រឈមមុខនឹងក្មេងប្រុសដែលខ្ញុំចូលចិត្តតើអ្នកដែលបាត់បង់ឆន្ទៈអាចផ្ដោតអារម្មណ៍លើការធ្វើកិច្ចការផ្ទះដោយរបៀបណាភ្នែករបស់ខ្ញុំនៅតែសម្លឹងទៅរកដួនជីស៊ូដែលកំពុងនៅត្រើយម្ខាងផ្លូវដោយមិនអាចគ្រប់គ្រងបានគាត់នៅតែអានសៀវភៅបន្ទាប់ពីគាត់អង្គុយចុះដោយអស់សង្ឃឹមគាត់បានលួចដើរទៅមើលទំព័រដែលគាត់កំពុងអានដោយស្ងាត់ជាលទ្ធផលដួនជីស៊ូបានចាប់គាត់បានភ្លាមហើយបង្ខំគាត់ឲ្យធ្វើកិច្ចការផ្ទះរបស់គាត់ឲ្យបានត្រឹមត្រូវដោយអស់សង្ឃឹមគាត់បានអន់ក្បាលចុះដោយស្ដាប់បង្គាប់ហើយចាប់ផ្ដើមធ្វើកិច្ចការផ្ទះរបស់គាត់យ៉ាងយកចិត្តទុកដាក់នៅពេលនេះជីស៊ូមានការព្រួយបារម្ភថាទឹកដោះគោនឹងត្រជាក់លូកដៃទៅជួយគាត់បើកវាដោយមិននឹកស្មានដល់ក្នុងគ្រាដ៏អស់សង្ឃឹមមួយគាត់បានក្តាប់ទឹកដោះគោជាប់នឹងទ្រូងរបស់គាត់ដោយគ្មានការពន្យល់គាត់គ្រាន់តែដាក់របស់របរទាំងអស់ចូលក្នុងកាបូបសិក្សារបស់គាត់ដួនជីស៊ូគិតថាគាត់គ្រាន់តែធ្វើដូចក្មេងពួកគេមិនដឹងទេថាទីហ៊ានសេះដែលអស់សង្ឃឹមរូបនេះមានអាឡែស៊ីយ៉ាងធ្ងន់ធ្ងរជាមួយទឹកដោះគោមូលហេតុដែលគាត់លាក់វាដូចជាកំណប់ទ្របគ្រាន់តែដោយសារតែវាជាអំណោយមួយពីយួនយ៉ាខភ្លាមបន្ទាប់ពីនោះគាត់មានការខកចិត្តហើយចាប់ផ្ដើមប្រមូលព័ត៌មានដោយសម្ងាត់ពេលពួកគេដឹងថាដួនជីស៊ូមិនមែនជាអ្នកស្រុកទេហើយនឹងស្នាក់នៅទីនេះសម្រាប់រដូវក្តៅជំនួសឲ្យការត្រឡប់ទៅស្រុកកំណើតវិញវាមានអារម្មណ៍ដូចជាកម្មជ្រួចតូចរាប់មិនអស់បានផ្ទុះឡើងនៅក្នុងចិត្តរបស់គាត់នេះមានន័យថាអ្នកទាំងពីរនឹងមានឱកាសជួបគ្នាពេញមួយវិស្មការរដូវក្តៅបន្ទាប់មកដួនជីស៊ូបាននាំក្មេងប្រុសដែលអស់សង្ឃឹមទៅសាលារៀនដោយគិតគូរមុននឹងចាក់ចេញនាងបានដាក់កំណត់ត្រាមួយចូលទៅក្នុងកាបូបស្ពីរបស់គាត់តើវាជាអ្វីខ្ញុំបានលួចមើលអត្ថបទរបស់អ្នកដូច្នេះខ្ញុំបានសរសេរសំណងថ្មីមួយអ្នកបានអានអត្ថបទរបស់ខ្ញុំហើយខ្ញុំបានសរសេរវាសម្រាប់ការសប្បាយតែប៉ុណ្ណោះនៅក្នុងអត្ថបទដែលមានចំណងជើងថាកបងប្រុសរបស់ខ្ញុំក្នុងការប៉ុនប៉ងរាប់ពាក្យលោក Lai Sengshi ពិតជាបានប្រៀបធៀបប្អូនប្រុសរបស់គាត់ទៅនឹងឆ្កែវង្វេងមួយវាក៏បានបង្ខំឲ្យមានការពិពណ៌នាអំពីអារម្មណ៍ផងដែរដួនជីស៊ូមិនអាចទប់សំណើចបានឡើយពេលឃើញវាដូច្នេះជាសំណងលោកក៏បានសរសេរអត្ថបទមួយដែលធ្វើត្រាប់តាមទស្សនៈនៃភាពអស់សង្ឃឹមផងដែរសាងជីស្រឡាំងកាំងនៅនឹងកន្លែងពេលឃើញកំណត់ចំណាំនោះពាក់កណ្ដាលនៃវាគឺដោយសារតែការភ័យស្លន់ស្លោនៃការអានកំណត់ហេតុប្រចាំថ្ងៃរបស់ខ្ញុំពាក់កណ្ដាលនៃភាពអែមល្ហែមបានកាត់ចេញពីទង្វើពិសេសរបស់ដួនជីស៊ូក្នុងការសរសេរអ្វីមួយដើម្បីសង្សឹកពេលខ្ញុំត្រឡប់មកផ្ទះវិញនៅពេលល្ងាចសាងជីចង់ដាក់ទឹកដោះគោនៅក្នុងទូទឹកកកដោយសភាពគិតប៉ុន្តែគាត់បានផ្លាស់ប្ដូរចិត្តនៅពេលដែលគាត់បើកទ្វារទូទឹកកកដោយគិតថានេះជាអំណោយពីយួនយ៉ាខដូច្នេះដោយរបៀបពិតប្រាកដនិងសម្ងាត់បំផុតគាត់បានយកវាត្រឡប់ទៅបន្ទប់គេងវិញបន្ទាប់ពីដាក់ដបទឹកដោះគោដ៏មានតម្លៃនេះចូលហើយដោយមានអារម្មណ៍រំភើបលីឡំជាមួយអារម្មណ៍សម្ងាត់សាងជីបានបើកកំណត់ត្រាដោយអន្តេសារអក្សរដៃរបស់យួនយ៉ាគឺរឹងមាំនិងមានឥទ្ធិពលខ្លាំងខ្លឹមសារពោពេញទៅដោយការលេងសើចនិងការរិះគន់មានការលើកឡើងផងដែរថាមានគ្រឿងផ្សំច្រើនពេកនៅក្នុងអំបិល Marbury ហើយគ្មានសារធាតុបំប៉ុនទេស្តេចកញ្ជ្រោងក៏ត្រូវបានលើកឡើងដោយធម្មជាតិផងដែរប៉ុន្តែការសម្លឹងមើលដោយអស់សង្ឃឹមរបស់គាត់នៅតែផ្ដោតតែលើបន្ទាត់ចុងក្រោយប៉ុណ្ណោះឃើញជាវសង្ស័យម្ដងទៀតគាត់ក៏មានសេចក្តីរីករាយយ៉ាងខ្លាំងផងដែរអារម្មណ៍សោកសៅរបស់ខ្ញុំបានប្រែជាស្រស់ស្រាយនិងស្រស់ស្អាតភ្លាមវាហាក់ដូចជាខ្យល់ខ្លួនឯងពោពេញដោយក្លិននៃសុភមង្គលគាត់បានបិទក្រដាសប្រាក់ដោយប្រុងប្រយ័ត្នហើយដាក់វានៅក្នុងប្រអប់ខ្មៅដៃរបស់គាត់ដើម្បីរក្សាវាឲ្យមានសុវត្ថិភាពបន្ទាប់មកដោយក្តីរំភើបយ៉ាងខ្លាំងខ្ញុំបានបន្ថែមពូសពណ៌បៃតងរបស់យួនយ៉ាលោកក៏បានបដូរឈ្មោះហើយក្រៅពីក្បងប្រុសដួនទៅជាដួនមូក៏វាហាក់ដូចជាគាត់លែងចង់លាក់បាំងអារម្មណ៍ស្នេហាដែលមិនតបស្នងរបស់គាត់ទៀតហើយទោះយ៉ាងណាក៏ដោយសំណើសុំធ្វើជាមិត្តភក្តិទើបតែត្រូវបានផ្ញើពីគឹមខាងទៀតបានយកព្រមភ្លាមកំពុងមើលសារដែលផ្ញើដោយយួនយ៉ាបរោះដែរអស់សង្ឃឹមបានកាន់ទូរស័ព្ទរបស់គាត់ដោយញឹមមិនដែលរសាយចេញពីបូមាត់របស់គាត់ឡើយអ្នកទាំងពីរដែលបាត់បង់ការតាក់ទងគ្នាបន្តិចម្ដងកំពុងតែខិតជិតគ្នាយឺតបន្ទាប់មកគាត់បានបាត់បង់ពាក្យបណ្ដាំហើយបានយកតុកតាកញ្ជ្រោងដែលយួនយ៉ាបានឲ្យគាត់ចេញចិត្តខ្ញុំពោពេញដោយពេលវេលាតូចទាំងអស់ដែលយើងបានចែករំលែកមុនពេលដែលខ្ញុំដឹងខ្ញុំបានគូររូបភាពមួយដែលពោពេញដោយបេះដូងរបស់ខ្ញុំដំបូងឡើយខ្ញុំគិតថាវានឹងចំណាយពេលយូរបន្តិចមុនពេលខ្ញុំអាចជួបដួនជីស៊ូម្ដងទៀតខ្ញុំមិននឹកស្មានថាឱកាសនឹងមកដល់លឿនយ៉ាងនេះទេឪពុកម្ដាយដែលខកចិត្តនឹងទៅចូលរួមពិធីមង្គលការរបស់មិត្តភក្តិនៅចុងសប្ដាហ៍នេះដូច្នេះគាត់បានសុំឲ្យប្អូនប្រុសរបស់គាត់ត្រឡប់ទៅផ្ទះវិញហើយទៅយកបុរសដែលអស់សង្ឃឹមនោះដើម្បីពួកគេអាចញ៉ាំអាហារជាមួយគ្នាបានលទ្ធផលគឺការបដិសេធដោយផ្ទាល់អារ៉ាតូចការខ្ញុំនៅមេងដូចអ្នកឪពុកម្ដាយខ្ញុំមិននៅផ្ទះទេក្រៅពីចំអិនអាហារដោយខ្លួនឯងខ្ញុំក៏ត្រូវរៀបចំអាហាររបស់អ្នកដែរនោះជារឿងខុសគ្នាហើយអ្វីបានជាពួកគេខុសគ្នាព្រោះអ្នកមិនមានបងប្រុសនៅពេលនោះទេប៉ុន្តែខ្ញុំមានបងប្រុសច្បងម្នាក់ហើយដោយអស់សង្ឃឹមគាត់បានឬបងប្រុសរបស់គាត់តាមទូរស័ព្ទនិយាយថាមិត្តរួមបន្ទប់របស់គាត់ក៏នឹងនៅទីនោះដែរការស្ទាក់ស្ទើរដំបូងបានផ្លាស់ប្ដូរភ្លាមបន្ទាប់មកនាងបានអង្វរបងប្រុសរបស់នាងឲ្យរងចាំកន្លះម៉ោងដើម្បីត្រៀមខ្លួនប៉ុន្តែគាត់មានការភ្ញាក់ផ្អើលយ៉ាងខ្លាំងមនុស្សដែលគាត់ជិះលើឡានក្រុងមិនមែនជាមនុស្សដែលគាត់រំពឹងទុកនោះទេគាត់មានអារម្មណ៍អស់សង្ឃឹមហើយមើលទៅដូចជាផ្លែត្រប់ក្រៀមទុំខ្សោយនិងស្រពោនរហូតដល់ឡានបានឈប់នៅខាងផ្លូវហើយទៅយកយួនយ៉ាស្នាមញឹមមួយបានវិលមកលើមុខរបស់គាត់វិញភ្នែករបស់ខ្ញុំបានសម្លឹងមើលទៅរូបរាងនោះដោយមិនអាចគ្រប់គ្រងបាន